សង្សារខ្ញុំនិងខ្ញុំរស់នៅជាមួយគ្នាជាមួយឆ្នាំហើយយើងចង់រៀបការតែយើងមានកម្រងរៀបការនិងមានកូននៅពេលដែលយើងមានអាយុចាស់ជាងនឹងបន្តិចខ្ញុំបានពិភាក្សាជាមួយនឹងជើងឯងសុខភាពនៅក្នុងរោងចក្រយើងហើយគាត់និយាយថាខ្ញុំអាចទៅពិភាក្សាជាមួយពេទ្យនៅក្នុងរោងចក្រអំពីជំងឺដែលខ្ញុំចង់ដឹងអ្នកគ្រូពេទ្យនៅឯរោងចក្របានផ្ដល់ការប្រឹក្សាដល់ខ្ញុំហើយប្រាប់ខ្ញុំឲ្យទៅគ្លីនិកដែលជាដៃគូសហការជាមួយនឹងអង្គការ Maristop អន្តរជាតិកម្ពុជាដែលនៅជិតខ្ញុំបំផុតកាលនោះគាត់បានផ្ញើសារប្រាប់ខ្ញុំអំពីលេខសម្ងាត់លេខទំនាក់ទំនងនិងទីតាំងរបស់គ្លីនិកងាយស្រួលមែនតើយើងបាននិយាយពីការពិគ្រោះពិភាក្សាអំពីជំងឺជាច្រើនតែចុងក្រោយខ្ញុំជ្រើសរើសយកការចាក់ថ្នាំជាមធ្យោបាយពិសេសកណើតជាធម្មតាការចាក់ថ្នាំម្ដងមានប្រសិទ្ធភាពបាន3ខែការប្រើថ្នាំចាក់អាចជួយការពារមហារីកស្រទាប់នៅក្នុងស្បូនផងដែរស្ត្រីដែលកំពុងបំបៅកូនអាចប្រើថ្នាំចាក់បានថ្នាំចាក់អាចនឹងពន្យាការមានផ្ទៃពោះក្រោយពេលអ្នកឈប់ចាក់ថ្នាំវាអាចធ្វើឲ្យខ្ញុំនិងសង្សារខ្ញុំមានសេរីភាពច្រើនជាងមុនឆ្ងាញ់ហើយវាបានធ្វើឲ្យខ្ញុំនិងសង្សារខ្ញុំមានសេរីភាពក្នុងការរៀបចំគម្រោងអនាគតរបស់យើងជាមួយគ្នាប្រសិនបើអ្នកកំពុងស្វែងរកព័ត៌មានសូមទៅជួបជាមួយនឹងជាងឯកសុខភាពឬគ្រូពេទ្យប្រចាំរោងចក្ររបស់អ្នកគាត់អាចជួយអ្នកឲ្យទៅទទួលបានសេវាសុខភាពបន្តពូជនិងមធ្យោបាយពន្យាកំណើតដែលមានសុវត្ថិភាពនិងរក្សាការសម្ងាត់អ្នកអាចជ្រើសរើសបាន